អត់យូរទេបាទបងណេតអឺអេស្ប៉ាញគាត់លេងម៉ោង2បងយប់យប់នេះយប់នេះអេស្ប៉ាញលេងម៉ោង2បន្តដល់ព្រឹកម៉ោង6គឺប៉ូទុយហ្គាល់ហើយសឹងសិតតែគូល្អបងបាទសួស្តីបងសម្បូរកុំឲ្យបងថឡាយអាយ៉ាបាល់កូនកូលបាល់គុនលើកនេះមិនអបសាយទេលើកនេះលើកនេះមិនអបសាយទេបាល់គុនអាម៉េចហើយអាម៉េចហើយអាមេរិកអើយបុកបុកតម្រាំបាល់មកក្របនេះបាល់គុនគាត់ថាអឺអឺបាទទស្សនាម្ដងទៀតបងប្អូនយើងអូលេងប្រហែស Robinson មកដល់ Weston McKennie ផាយឲ្យទៅ Alex Freeman តាក់ជើងអើយតាក់ជើងខ្លួនឯងខ្សែការពារកដាល Moharemovic អើអាមួយទាត់អាមួយនឹងតាក់ជើងទៅបាល់ហុចដងតានេះបាល់ហុចដងក៏អាបើគេមិនចូលមានតែហុចដងយ៉ាងឯងបាទ Radic Radic 21ហើយក៏មកដល់លេខ4 Moharemovic មានអីទៀតនេះបងប្អូនយើងហើយបាទតែធ្លាយហើយទៅហើយបាទខាងបូស្នីអត់មានទប់ទៀតទេបាទទប់ធ្លាក់ចាញ់ធ្លាក់ដែរហ្នឹងតម្លាក់ឲ្យតែ Alex Freeman ក៏បញ្ជូនបន្តមកឲ្យ Chris Richard នៅខាងក្រោមបៀលជាមួយនឹងប្រធានក្រុម Team Rim ហើយក៏ស្រួលទៅស្លាប់ខាងឆ្វេងក៏មកដល់អដៃណែ Robinson Christian Pulisic ឲ្យទៅ Robinson Robinson ឆ្កឹះមកខាងលើឲ្យទៅបាល់កុនពាំងមួយជាមួយនឹងខ្សែការពារកដាលនេះជន់ជើងអញ្ញាកដាលពីនៃបាត់ហើយប៉ះគ្នាជាមួយនឹងបាល់កុនអាយយរបូតស្បែកជើងអឺមកជន់ជើងឡើងរបូតស្បែកជើងពុកម៉ែបងប្អូនរឿងហើយអូអូបាល់កុនអញ្ញាកដាលប្រយ័ត្នប្រយែងទីលោកគ្រូហ៎បាល់នេះអតៈគ្នា50ប៉ុន្តែដូចជាធ្ងន់ទៅយាយធ្ងន់ទៅយាយណែណែណែបាល់កន្លែងនេះគឺតែចំក្លៀករបស់គាត់វាស្ទើរនឹងដៃបងប្អូនយើងហើយបាទដើមដៃអញអញ្ញាកដាលអត់បណៃខាងគ្រូបង្វឹកក៏តវ៉ាច្រើនបងប្អូនហើយបងប្អូនបាទសំសំតែឲ្យកាតអត់ទេបងប្អូនយើងកន្លែងដែរបាល់គុណតែមើលទៅគាត់អត់មានចេតនាដែរការបញ្ចេញបាល់អញ្ចឹងណាតែតាមអាញាកដាគាត់កាត់សេចក្តីទៅបើសិនជាកីឡាករខាងក្រុមជម្រើសជាតិបូស្នីគាត់មានបាល់មុនហើយគាត់លុកពីក្រោយទៅតែម្ដងអាហ្នឹងមែនទេអាហ្នឹងបញ្ចេញអញ្ចឹងណាបញ្ចេញអញ្ចឹងគឺពិបាកណាស់ពិបាកនឹងឲ្យកាតគាត់ណាបងប្អូនយើងគាត់តែការបកខ្មោះនេះវាស្រួលពេកបត់កជើងណាបងប្អូនយើងហើយគ្រូខាងអាមេរិកអត់ទេគ្រូខាងបូស្នីតាខាងអាមេរិកប៉ូចេនទីណូណ៎ប្រាដាអមយ៉ាយខ្សែការពារកដាលមមតំធំផងមហារេម៉ូវិកអាយ៉ាអាយ៉ាកាតក្រហមមកយ៉ាងយ៉ាងនេះសង្ស័យនោះអ្នកវាយអាមេរិកគូរិនអាយយ review possible red card អាយយមិនបាច់និយាយទេបងប្អូនយើងហើយតែឆែក VR ប៉ុណ្ណេះហើយអឺហឺកាតឬមិនកាតគ្រូស្រួលបួនបន្តិចណា red card ហើយ red card ហើយ red card ហើយបាល់គុណតប៉ុនប៉ុណ្ណេះបត់កជើងគ្នាអីចូលក្រុមឆែបអេល្មិចអាយយបងប្អូនអូបត់កជើងបងហើយអានេះបាក់កជើងអា ដូចបាក់មួយណាវាទៅ World Cup ឆ្នាំនេះ ខាងកាណាដានោះនេះអាយយពីក្រោយសុទ្ធតែម្ដងអូតើកាតក្រហមហ្នឹងបូស្នីដាក់វិញហើយអ្នកវាយមិនបាច់ទេមកដំណើរដើរនេះគឺ យ៉ាយ៉ាដៃចេះដៃ មកនេះគឺឲ្យហើយកាតបាត់ហើយក្រហមបាត់ហើយមានអីទៀតនេះគាត់ធ្វើមួយមួយសិនទេបត់កជើងបងប្អូនយើងពីក្រោយចេះគឺពិបាកសំបីតែខ្ញុំលេងងាកមិញ ក្រាច់កលាច់តែឯងនេះ បើខោ មកឯណាបាល់គុណមកនេះបាល់គុណ red card អ្នកវាយចប់បាត់ហើយអ្នកវាយចប់ហើយពុកម៉ែបងប្អូនអាហ្នឹងបើការប្រកួតប្រជែងណាការ challenge របស់គាត់គឺគាត់អត់មានចេតនាទេអានេះយើងទទួលស្គាល់បាទតែធ្វើម៉េចអាហ្នឹងអចេតនាបើជន់ជើងគេអាហ្នឹងត្រូវហើយការកាត់សេចក្តីណែបងប្អូនយើងគាត់មើលអត់ឃើញដែរអានេះមិនមែនមិនកីឡាករខាងបូស្នីគាត់ទប់បាល់លេងហើយគាត់ទៅពីក្រោយណា ដូចជា បាទគាត់ទៅ50ដូចគ្នាប៉ុន្តែជ្រុលដំណើរក៏ដកជើងមិនទាន់បាទគាត់កាតក្រហមប៉ុន្តែអត់មានការខឹងសម្បាអីទេខាងបូស្នីគាត់បាទទៅលើកទឹកចិត្តណាដោយសារដូចដូចខ្ញុំជម្រាបបងប្អូនយើងចឹងការទទួលបានកាតក្រហមដោយអចេតនាបែបនេះគឺវាមិនអស់ចិត្តបងប្អូនយើងហើយគាត់ក៏មិនខឹងអីដែរធ្វើម៉េចការបកកំហុសបែបនេះគឺទទួលបានកាតក្រហមអត់អីទេបាទលោកគុណមានអ្នកលើកទឹកចិត្តគាត់ច្រើនតោះបន្តការប្រកួតតែអ្នកវាយគឺពិបាកវិញបងប្អូន អត់បានលេងពី ចាប់បាត់ហើយដំណាក់កាលនេះគឺបុកយកបុកយកបាទលេខ19បាទលេខ19បាបេកូវិកបាទឈ្មោះឈ្មោះឈ្មោះដល់ហើយឈ្មោះរកអីខុសគ្នាបន្តិចមកអត់ទេវិចវិចនៅហ្នឹងស្លាប់ខាងឆ្វេងមានរ៉ាឌីជីកតែឡើងទៅខាងលើបាទ26 26ម៉ាមិក USA go home go home គាត់នៅហ្នឹងហើយបងប្អូនមិនបាច់ឲ្យគាត់ទៅណាទេគាត់ចាញ់ក៏អត់ជីយន្តហោះក៏អត់បញ្ហាតែមកក្បាលភ្ងើយ Chris Richard ទៅម្ដងទៀតយកបានពីបូស្នីទៅបារ៉ាយបូស្នីកាត់ចូលភ្លឹបចប់ដៃជាមួយនឹង Matt Freeze អឺអាយ៉ាសូវស្រួលទេបងប្អូនបាទដំណាក់កាលនេះគឺបូស្នីបុកហ่ะបើមិនបុកគឺចាញ់ធ្លាក់ Christian Pulisic តវ៉ាតវ៉ាគ្រូឯងអត់មើលទេនេះគេដាក់កូនសិស្សខ្ញុំខ្ញុំឃើញណាលោកគ្រូគ្រូឯងនេះទទួលកដោមួយទេនេះទុកទៅលេងភ្ជុំបិណ្ឌនេះខឹងខ្លាំងណាស់អូយអេយគ្រូអើយលោកគ្រូបងប្អូនយើងកុំភ្លេច join channel Telegram នៅខាងក្រោមហើយកុំភ្លេចណា channel ទី1 channel របស់ខ្ញុំផ្ទាល់ channel ទី2របស់ JJ7 Sport ទឹកមើលការប្រកួតយប់នេះអេស្ប៉ាញម៉ោង2ព្រឹកម៉ោង6គូប៉ូទុយហ្គាល់ខាន់ស្អែកនោះគឺអាសង់ទីនមកហើយអញ្ចឹងកុំឲ្យពិបាកបងប្អូនយើង search រពូគាត់ live ណាណី join តែ channel ទៅបងប្អូនយើងមិនត្រឹមតែយើង live World Cup ទេទៅដល់លិចទៅដល់អីទៀតការប្រកួតលិចចាប់ផ្ដើមឬក៏ការប្រកួតរបស់ក្រុមតំណាងកម្ពុជារបស់យើងណាលេង AFC Champions League 2ប្រខណ្ឌរាជស្វាយរៀងក៏យើង live ដែរឬក៏ពានរង្វាន់ Hyundai ហ្នឹងបងប្អូនក៏យើង live ដែរណាក្រុមជម្រើសជាតិរបស់យើងស្ដាប់ admin ហៅឈ្មោះកីឡាករបូស្នីឡើងចង់ស្ទះតោះបងប្អូនយើងបន្តការប្រកួតរបស់យើងបាល់ free kick កន្លែងនេះអាយ៉ា Malik Tillman ជាមួយនឹង Robinson អាយ៉ា Robinson ប្រាប់ថាឯងតត់ឲ្យចូលណា2-0យើងទុកចិត្តណាអាយយតំណងណាស់បងប្អូនអើយតំណងណាស់ទំនងណាទំនងទំនងខ្លាំងទំនងណាស់បងប្អូនយើងទំនងណាស់អ្នកណាគេជាអ្នករ៉ាប់រង Robinson ឬក៏ Malik Tillman មកក្របនេះគឺងាប់រស់ហើយបើចូលអ្នកអ្នករងគឺចប់ហើយបើចូលគឺអ្នកវាយគឺ OK ហើយបើអត់ចូលអ្នករងគឺ OK វិញហើយ ហើយអ្នកវាយគឺគូរិនតា Malik Tillman Malik Malik គោល2-0អឺបើអញ្ចឹងអើយអ្នកចាំទីអ្នកចាំទីមិនបានទៅផ្ទះបាល់អត់ចេញ អ្នកវាយអាមេរិកគឺថាស្រោចស្រង់វិញបានស្រោចស្រង់វិញបានបន្ទាប់ពីគូបាទអេងក្លែននោះគឺធ្វើស៊ីបងប្អូនកាលប្រយុទ្ធមិញ2-0 Malik Tillman អើយប៊ីទៀតបងប្អូនយើងហើយទស្សនាម្ដងទៀតដល់ Malik Tillman Malik Tillman អឺ អ្នកវាយអស់ខឹមហ្នឹងណា អានេះជួយស្រោចស្រង់ Malik Tillman ណាបងប្អូនយើងចាំឈ្មោះគាត់ផងអញ្ចឹងអ្នកចាំទីដូចជាមិនឆ្ងាយពេកទេអូមើលម្ដងទៀតមកបងប្អូនយើងបាល់វាល្មិចបាល់អីនៅនឹងនៅនឹងកន្លែងគាត់ឯតាអូយហត់ដល់ដូចជាមិនឆ្ងាយពេកទេនៅលើរបាំងតានេះអើបាទគាត់គាត់ព្យាយាមដែរបងប្អូនយើងប៉ុន្តែផ្ទះអត់ពេញដៃបាល់ក៏ចូលទី2-0គ្រាប់បាល់ទី1ដោយបាល់គុណម្ចាស់កាតក្រហមហើយគ្រាប់បាល់ទីបាទកាត់ឡើងទៅខាងលើហើយក៏ឃ្លាមកដល់ខាងក្រៅវិញអាយ៉ាតារេវិកតារេវិកស្រួយចូលទៅខាងក្នុងមេមេឃ្លាចេញពីរ៉ូប៊ីនសុនមកដល់ស្លាប់ខាងស្ដាំស្លាប់ខាងស្ដាំអាណាគេអូយលេខ20អាលេខ20អើយញ៉ៃញ៉ៃដូចជាមេមិកឯងតែទៅខាងក្រៅវិញឲ្យទៅអ្នកចាំទីផ្ដាច់ទៅស្លាប់ខាងឆ្វេងមានរ៉ាដេជីកបងឆ្លើយខ្ញុំផងមកក្រប75មកក្របកន្លះបូក2ហ្នឹងចូលអត់បងឈ្នះបានកន្លះ